អញចេះតែភ្ញៀវចិនទេភ្ញៀវខ្មែរក្រៅពីចិនអញអត់ចូលទេចិនបានលុយច្រើនច្រើន ចាក់នៅក្នុងវ៉ាលី អូយណែពួកដេកក្នុងវ៉ាលីសពួកភ្លើអញឆ្លាតយល់ទេឲ្យពួកថ្ងៃម្នាក់100ញ៉ាំអីពេលព្រឹក អាណាគេវាយថ្ងៃហ្នឹង ចិនវាយអើយ ហ្នឹងថ្ងៃដៀលខុសខ្មែរហ៎ថ្ងៃយកប្តីចិនណាហើយមិនបានគេវាយថ្ងៃ អញលុយលុយវិញថ្ងៃមើលជៀនអញអីវាដល់យកទៅអស់លេង កំពួយសោកថ្ងៃថ្ងៃដៀលខុសខ្មែរឥឡូវវាចឹងចុះមុខថ្ងៃហ្នឹងគេដាក់ស្អីខ្លះហងណែចុះ ម្នាក់នឹងមួយដៃម៉ាត់ចឹងមក ចុះ ចុះអានេះ បល កែងប ចុះលេងនេះ អាហ្នឹងអញរត់មកដួបោកតុកខ្លួនឯង វាហើយថ្ងៃមិនទៅប៉ែតទៅអីហងឲ្យមកពួកអញជួយមិនកើតអញ អញ ជួយ ជួយលុយណាផឹកមិញឲ្យពួកឯងម្នាក់100មិញសុំ50ទៅប៉ាត់ វីដេអូនេះនាំមកជូនដោយទូរស័ព្ទ Techno Spark Slim ទូរស័ព្ទអេក្រង់កោងស្ដាងបំផុតលើពិភពលោក អូយរាល់ថ្ងៃខ្វល់អីលក់តែសម្រស់បានលុយលើកតែជើងបានលុយមានសង្សារចិនអូយលុយ KK ដុល្លារមានមិត្តភ័ក្តិសភាវខឹងពី3នាក់ដែរពួកមនុស្សវាយកបានតែម៉ួយខ្មែរអូយខ្មែរមានលុយណាដូចចិនអើយពើមងាប់ហើយប្រុសខ្មែរមិនបៀតទេណែអឺទៅទិញផ្លិតអីយកតែលុយបក់ហ្នឹងហង អើយអូយអូយថ្ងៃកាក់កបមែនអូយលុយច្រើនមែននាង អើលុយដកញ៉ាំអីទៅផឹកហ្នឹងណា អូយលុយច្រើនណាស់នេះ នេះលុយច្រើនមែនហង ដកលុយ100កោរុំទ្រូងអត់ទេ អូយ អើមែនតាឌឺ ប្តីចិនអញចូលចិត្តដណ្ដោះមួយហូ ថ្ងៃនេះទៅចូលចិត្តចិនដល់ហើយ អូយណែមកហូបសម្រស់អញផងអញចេះតែភ្ញៀវចិនទេភ្ញៀវខ្មែរក្រៅពីចិនអញអត់ចូលទេចិនបានលុយច្រើនច្រើនណែ ប្រយ័ត្នទៅអញឃើញព័ត៌មានច្រើនណា ច្រើនម៉េចព័ត៌មានម៉េច វ៉ាលី ចាក់នៅក្នុងវ៉ាលី អូយណែពួកដេកក្នុងវ៉ាលីសពួកភ្លើអញឆ្លាតយល់ទេមិនងាយទេណែឲ្យពួកថ្ងៃម្នាក់100ញ៉ាំអីពេលព្រឹក អរគុណម៉ាត់អូយ អូយណែ និយាយទៅកាក់កបណា KK ដុល្លារ តែខ្ញុំប្រាប់ហ្នឹងប្រយ័ត្នណាអឺលបួចុះលបួឡើងប្រយ័ត្នដូចអញឃើញភាកច្រើនដែរមែនទេ អឺ អូយហងណែកុំខ្វល់លុយអញទៅដល់ភ្ញៀវឲ្យតែ200ទេលួចគេថែមបុកកប៉ៅថែម អូយ មកមកយប់1000ជាងយល់ទេ ហោកទៀត អូថ្ងៃទៅចឹងវាឈួតចាគេវាយហ៎ អត់មានណាវាយអញបានទេណែអញ លុយនេះផលិតទៅខ្មែរមែន អឺ នេះស្ដៅស្លឹកស្រូវហង អត់ទេឈួតនេះតាថ្ងៃយល់ទេទៅដល់បុកកប៉ៅគេថែមទៅចិនណាស់ទេអញថ្ងៃឲ្យឆ្លាតនេះឆ្លុកកញ្ចក់សិន អូយគេកាក់កប ទឹកអំប៉ល់ អូយមានតែកទៀតទិញដែរ តែងអីអញលួចគេយប់មិញ អូយ ចិននងសបងស្រាអញមកគ្មានដឹងទេ អូថ្ងៃរុំមានរងថ្ងៃ ថ្ងៃប្រយ័ត្នប្រយ័ត្នដល់ប្រយ័ត្នដល់ថ្ងៃណាដែលគេតន់ចាគេវាយគេវាយអញឃើញចិនវាយខ្ទាវឃើញថាសាហាវណា អូយអត់ទេអត់អីទេអញធ្វើសបងមិនតិចឆ្នាំឯណារាប់ឆ្នាំឯង ឥឡូវនេះទៅណាគេបុកគ្នាទៀតអា ទៅលើឯណោះតើគេប្រហែល60ជាន់ជាង ចិនបាយមកអរគុណឲ្យលុយ អញ 100 ទៅឯណា អឺអឺអឺ អូយ មើលយកទិញអីទិញអីជូនម៉ែជូនអីផងអូយណាតងហីនៅចេញភ្ញៀវខ្មែរដដែលដែរ ខ្មែរធម្មតាអញអញអត់ស្រឡាញ់ចិន យក ទេ តែ10 20រៀលហ្នឹងអុយគ្រាន់ នេះឈាមយើងដែរហង អើអញថាធ្វើការអសុចរិតទៅចាំបាច់លួចគេមិនដឹងខ្លះតែគេវាយវាតា ហើយហងថ្ងៃនេះបានបានខៀវហង អូយថ្ងៃហ្នឹងអញអត់បានទេប៉ុន្តែ ហ្នឹង អញចង់ប្រាប់ថ្ងៃរឿងមួយ ហើយ អញប្រហែលជាបញ្ចប់អាជីពអាជីពសភាវហើយ និយាយនិយាយមែននិយាយលេងហង មានគេស្រឡាញ់អញ ងាប់ហងមិត្តភក្តិមានតែ3នាក់ឯង6ទៅឆ្វេងថ្ងៃទៅស្ដាំអញកដាធ្វើអីហង ចង់ឲ្យថាគេចង់គិតរឿងអនាគតមួយអញចឹងណាថ្ងៃមុនសាមិញហ្នឹងអញជួបគាត់ ហ្នឹងហ៎ ទិញទូរស័ព្ទនេះអញមួយ អូយលយម៉ែទូរស័ព្ទអូស្ដើងអា ទូរ នេះ ស័ព្ទ Techno Spark Slim ហ្នឹងអូយឃើញតបចេញហ្នឹងហ៎ កម្រាស់ស្ដើងតែឃើញស្ដើងខ្លាំងហ្មងដាក់ចូលកប៉ៅដាក់ចូលកាបូបអីស្រួលហើយលក្ខណៈថាថ្ងៃមើលគាត់ថាចេះគាត់ថាឲ្យម៉ែឲ្យគាត់មកតដឹងអញ ហ្នឹង អឺ តែថ្ងៃប្រូនមិនចឹង អូយថៃព្រមហ្មងបើគាត់មិនដឹងអញទៀវហ្នឹង យកទៅហង គាត់ បើគ្មានអាប៉ែហ្នឹងយកថ្ងៃមកគ្មានអាណាយកដែរ គាត់គាត់ដឹងអញស្រីគាត់ដឹងអញទៀវឃើញណា និយាយលេង អឺ ឯងសង្ស័យថាបានចកាច់ចកាច់បានរុនផ្ចិតសោះតំបន្លោះ ចុះអញកែហើយហ្នឹង ហ្នឹង ថ្ងៃដល់កែហើ ក្លេ យក មែនហង កែពីអនុងទៅតឡាចធំជាងមុន ចោ ចង់និយាយថាអញឈប់ធ្វើហងអញគិតរឿងអញចង់ធ្វើស្ត្រីមេផ្ទះលក់ចាប់ព្រួយនៅស្រុកនៅអីចឹងទៅឲ្យប្តីអញធ្វើតំណងទៅអីចឹងទៅ ហើយថ្ងៃអញ្ចឹងអញអូយទាត់ខ្យល់បណ្ដោយហងមិត្តភក្តិមាន3នាក់ អូទៅមិនទេហងអញគិតអនាគតដែរឥឡូវគាត់មិនសិនគាត់យកទូរស័ព្ទអញហើយគាត់ឲ្យកងដៃអញមួយទៀតនេះ អូយ ຂະຫນາດ អូយកងដៃដូចឯងពាក់តែកងដៃឡើងជាង គាត់ថាកែពីម៉ែគាត់ហ្នឹងមិនឡប់ដល់ថ្ងៃហ្នឹងណា អូដល់ពីម៉ែនឹងឯងចឹង គាត់ថាគេពីម៉ែគាត់ក៏ឲ្យកណ្ដែកអញមួយហើយទូរស័ព្ទអញមួយហើយគាត់ថាគាត់ចូលត្រឹងអញអញ្ចឹងអញប្រហែលជាឈប់ធ្វើហើយអញបែកមកអីហើយ អាឈប់តខូចណា អឺហើយ តអស់ត ថ្ងៃនេះធ្វើត្រឹមអ្នកឯងទៅ អូយថៃគ្នា អូយ អូយ អាណាគេវាយថ្ងៃហ្នឹង ចិនវាយអើយ អញនិយាយផ្សំផុតពីមាត់ អើ ហ្នឹងថ្ងៃដៀលខុសខ្មែរហ៎ថ្ងៃយកប្តីចិនណាហ៎ហើយមិនបានគេវាយថ្ងៃ អញលួចលុយវាថ្ងៃមើលជៀនអញអីវាដល់យកទៅអស់លេង អូតំមុខហើយថ្ងៃអញដៀលអត់តន់ផុតពីមាត់ឥឡូវមែន អញយកអត់ដឹងអត់ដែរហងឡើង ចង់អញប្រាប់អញតា ទៀត អញសង្ស័យប្រុស អាតៃហោងយហុំធូកអញរហូត អញសង្ស័យបាយទៀវឃើយប្រុសចឹងចឹងដឹងទៀតណាសំខាន់ណាស់បើថ្ងៃចិត្តសុចរិតអីតែថ្ងៃលួចគេ ណាអ្នកធ្វើអីគេខ្លះបានគេបាយថ្ងៃថ្នាក់ហ្នឹង ធ្វើឲ្យកាច់ចៃប៉ុន្តែអញឃើញលុយវាច្រើនពេកអញចង់បានអញដក3 4ខ្ទាស់ លុបលុនចឹងណា ថ្ងៃលោបលុនកុំទួញសោកថ្ងៃថ្ងៃដៀលប្រុសខ្មែរឥឡូវវាចឹងចុះមុខថ្ងៃហ្នឹងគេដាក់ស្អីខ្លះហងណែចុះ ភ្នែកនឹងមួយដៃម៉ាត់ចឹងមក ចុះ ចុះអានេះ ស្គាល់ កែងប ចុះលេងនេះ អាហ្នឹងអញរត់មកដួបោកតុកខ្លួនឯង នេះងាត់ស្រួលលេសានចឹងអា អូអត់មានហើយថ្ងៃមិនទៅប៉ែតទៅអីហងឲ្យមកពួកអញជួយមិនកើតអញ អញ ជួយ ជួយលុយណាផឹកមិញឲ្យពួកឯងម្នាក់100មិញសុំ50ទៅប៉ាត់ កំពូលទូរស័ព្ទអេក្រង់កោងស្ដើងបំផុតលើពិភពលោកគឺ Tecno Spark Slim ការរចនាស្ដើងកម្រាស់ត្រឹមតែ5.93មីលីម៉ែត្រងាយស្រួលដាក់ក្នុងហោប៉ៅដាក់ក្នុងកាបូបកាន់លេងហ្គេមនិងកាន់ខលបន្ទះឈីបខ្លាំង MTK G200 ដំបូងបំផុតរបស់ពិភពលោកថាមពលថ្ម5160មីលីអាំពែប្រើបានយូរសាកថ្ម45វ៉ាត់ Super Charge ពិតជាមិនគួរឲ្យជឿដែលថាមពលថ្មធំខ្លាំងបែបហ្នឹងពាក់លើទូរស័ព្ទដ៏ស្ដើងបែបនេះមានភ្លើងជូនដំណឹងបង្ហាញពីអារម្មណ៍នៅខាងក្រោយដ៏ទាក់ទាញនៅផ្នែកកាមេរ៉ាដូចទៅនឹងផ្នែកតុក្កតាបែបអនាគតមានវិញ្ញាបនបត្រការពារធ្លាក់និងធន់កម្រិតយោធាមានមុខងារ Free Link Call និងសារ SMS ឥតគិតថ្លៃចម្ងាយរហូតដល់2គីឡូម៉ែត្រមានប្រព័ន្ធការពារជំរាបទឹកនិងធូលី IP64 កញ្ចក់ Koli Gorilla ថ្មប្រើបានយូររហូតដល់5ឆ្នាំមិនប៉ោងបញ្ជាក់វិធី UV វិញ្ញាបនបត្រពី Qrocom អេក្រង់គុណភាពកម្រិតខ្ពស់ 1.5K AMOLED ជាមួយល្បឿនអេក្រង់ញាក់សាច់រហូតដល់ 144Hz ជម្រើសមានពីរពណ៌ពណ៌សនិងពណ៌ខ្មៅ Tecno Spark Slim តម្លៃត្រឹមតែ249ដុល្លារ RAM 16 GB ទំហំទុក 256 GB អាចរកគៀវបានគ្រប់ហាងទូរស័ព្ទទូទាំងប្រទេស។